គួររន្ធត់ណាស់នៅឯប្រទេសរងនោះចំនួនអ្នកឆ្លងកូវីដ19ឡើងដល់13,900នាក់ចំនួនអ្នកស្លាប់ឡើងដល់724នាក់នៅព្រឹកថ្ងៃអាទិត្យនេះអ៊ីរ៉ង់បានរាយការណ៍ថាអ្នកជំងឺកូវីដ19ចំនួន113នាក់នៅក្នុងប្រទេសរបស់ខ្លួនបានស្លាប់នេះបើតាមការដកស្រង់ការផ្សាយពីសារព័ត៌មាន AP នៅថ្ងៃអាទិត្យទី15ខែមីនាឆ្នាំ2020ប្រកាសនេះបានធ្វើឲ្យតួលេខសរុបអ្នកបាត់បង់ជីវិតដោយសារជំងឺ COVID-19 នៅរងកើនឡើងដល់724នាក់ហើយករណីអ្នកឆ្លងក៏បានកើនឡើងដល់13,900នាក់ផងដែរគិតចាប់តាំងពីប្រចាំប្រទេសមួយនេះបានប្រកាសពីការរកឃើញករណីឆ្លងជំងឺដំបូងកាលពីថ្ងៃទី19កុម្ភៈគួរជម្រាបផងដែរថាករណី COVID-19 នៅទូទាំងពិភពលោកបានកើនឡើងដល់ជាង150,000នាក់និងអ្នកស្លាប់ជាង5,800នាក់ខណៈអ្នកជំងឺសរុបជាង70,000នាក់បានជាសះស្បើយពីជំងឺហើយប្រទេសនឹងដែនដីចន្លោះពី140ទៅ150មានករណីឆ្លងខ្ញុំបាទប៊ុនណាពីទូរទស្សន៍អនឡាញ TNM ឆ្ងាញ់ណាស់កូន T-Base Aloe Vera សម្រស់ស្រស់ស្អាតសុខភាពល្អ